ខ្ញុំមានអគុយ12វ៉ុល200អាំពែតែគួរប្រើ controller ប្រមាណទាំង solar 550វ៉ាត់តែគួរប្រើ controller ប្រមាណអាំពែให้ลงทุนในโลกคอมพิวเตอร์ที่ผมเตียงโซล่าแต่งเหมือน50 วัตต์บาทคือ5 ปีลำเปียเตียงแล้วก็มวยเขาอยู่ที่เตียงแต่งเหมือน50 วัตต์5 ปีลำเปียได้ยินคือตั้งลงไปแล้วผมตั้งลงไปครับខ្ញុំមានអគុយ12វ៉ុល200អាំពែតែគួរប្រើ controller ប្រមាណបាទសំណួរទាំងអស់នេះគឺខ្ញុំបានទទួលជាច្រើនពីប្រិយមិត្តអតិថិជនទាំងអស់ដែលតែងតែសួរនាំមុននឹងគាត់ទិញ controller បាទអញ្ចឹងសូមគោរពជម្រាបសួរបងប្អូនបាទថ្ងៃនេះខ្ញុំសូមធ្វើការបកស្រាយនៅវីដេអូខ្លីមួយបន្ទាប់ពីខកខានការបកស្រាយនៅចម្ងាប់ផ្សេងៗរបស់អតិថិជនជាច្រើនថ្ងៃមកហើយបាទអញ្ចឹងបងប្អូនតែងតែសួរសំណួរទាំងអស់ខាងលើបាញ់មិញណាបាទអញ្ចឹងដើម្បីឲ្យមានភាពងាយស្រួលជូនពុកម៉ែបងប្អូនគឺយើងនិយាយសាមញ្ញតែម្ដងទៅចុះបើសិនជាពុកម៉ែបងប្អូនមានទាំង450វ៉ាត់550វ៉ាត់យកមកប្រើប្រាស់គឺពុកម៉ែបងប្អូនប្រើ controller ដែលមានកម្លាំង100អាំពែតែម្ដងទៅពីព្រោះអីពីព្រោះថាទាំង solar 450វ៉ាត់550វ៉ាត់ហ្នឹងភ្លើងវាចេញរហូតដល់ទៅ40វ៉ុលជាងខណៈដែលអាំពែវាទៅជាង10អាំពែទេប៉ុន្តែវ៉ាត់វាវ៉ុលវាតង់ខ្សងវាគឺចេញរហូតដល់40វ៉ុលជាងអាហ្នឹងបើសិនពុកម៉ែបងប្អូនយកមកសាក់អគុយ12វ៉ុលទោះប្រមាណអាំពែក៏ដោយអគុយ200អាំពែ300អាំពែក៏ដោយគឺពុកម៉ែបងប្អូនយកមកសាក់បានគាត់ថាបើសិនជាអាំពែអគុយរបស់ពុកម៉ែបងប្អូនធំគឺពុកម៉ែបងប្អូនសាក់មិនងាយពេញតែប៉ុណ្្នឹងទេឧទាហរណ៍ថាបើអគុយ100វ៉ាត់100អាំពែពុកម៉ែបងប្អូនសាក់3ម៉ោង4ម៉ោងពេញអញ្ចឹង200អាំពែវាឡើង6ម៉ោងអញ្ចឹងទៅ300អាំពែឡើង9ម៉ោងអញ្ចឹងទៅឧទាហរណ៍ណាចុះបើពុកម៉ែបងប្អូនចង់ឲ្យបានលឿនគឺពុកម៉ែបងប្អូនថែមទាំង solar មកស្លឹកទៀតនេះយើងនិយាយជាសាមញ្ញចុះសម្រាប់ទាំង solar 300វ៉ាត់វិញយ៉ាងមិនដែរបាទសម្រាប់ទាំង solar 300វ៉ាត់ចុះក្រោមបងប្អូនអាចប្រើប្រាស់នៅ controller ប្រភេទ50អាំពែ60អាំពែឬក៏30អាំពែបានសម្រាប់ការសាកអគុយ12វ៉ុលណាព្រោះភ្លើងវាចេញតែ22វ៉ុលទេអញ្ចឹងវាត្រូវទៅតាមស្តង់ដារនៃការណែនាំពីរោងចក្រមកហើយអញ្ចឹងបងប្អូនអាចប្រើប្រាស់ controller ដែលមានអាំពែតែ20 30អាំពែអីក៏បានដែរសម្រាប់ការសាកអគុយតែបើសិនជាពុកម៉ែបងប្អូនចង់យកចង់សាក់អគុយធំពី300អាំពែ400អាំពែអញ្ចឹងទាំង300វ៉ាត់បងប្អូនគឺសាក់អត់ពេញទេអញ្ចឹងហើយដើម្បីឲ្យសាក់ពេញបើយើងសាក់12វ៉ុលអញ្ចឹងបងប្អូនអាចថែមទាំង solar មួយសន្លឹកពីរសន្លឹកពីលើនឹងទៀតមកប៉ុន្តែបងប្អូនតវាជាផ្នែកដើម្បីឲ្យវាចេញតែ12ចេញតែ22វ៉ុលដដែលមកគឺបងប្អូនអាចយកមកសាក់អគុយ3 400អាំពែបានហើយពេញដូចគ្នាអាហ្នឹងរបៀបនៃការតអញ្ចឹងមានសំណួរសួរទៀតបងប្អូនខ្លះក៏អត់ដឹងហ្នឹងអាតជាផ្នែកហ្នឹងស្អីតជាសេរីហ្នឹងស្អីទេអញ្ចឹងបញ្ជាក់ជូនបងប្អូនកាន់តែតជាផ្នែកគឺបងប្អូនយកខ្សែយកពោលបូកចាប់ជាមួយពោលបូកពោលដកចាប់ជាមួយពោលដកអានោះគេហៅថាតជាផ្នែកអញ្ចឹងតង់សងវ៉ុលរបស់អាគុយក៏ដោយវ៉ុលរបស់ solar ក៏ដោយគឺនៅតែដដែលឧទាហរណ៍ថាអាគុយយើង12វ៉ុលពេលយើងតជាផ្នែកតង់សងរបស់អាគុយនឹងនៅតែ12វ៉ុលដដែលប៉ុន្តែអាំពែវាឡើងគុណនឹង2ឧទាហរណ៍ថាអាគុយយើង50អាំពែពេលយើងតជាផ្នែកគឺអាគុយយើងឡើង100អាំពែនេះខ្ញុំនិយាយជាផ្នែកករណីតជាសេរីយើងយកពោលបូកទៅចាប់ជាមួយពោលដកអញ្ចឹងយើងនៅសល់ខ្សែមួយខាងសងខាងអញ្ចឹងអាគុយ12វ៉ុលឡើង24វ៉ុលប៉ុន្តែអាំពែរបស់អាគុយនឹង50អាំពែគឺនៅតែ50អាំពែដដែលទេអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលអ្នកដែលប្រើប្រាស់ solar ថ្មីឬក៏អត់មានការយល់ដឹងផ្នែកនេះទេពុកម៉ែបងប្អូនអាចចូលមកមើលឬចូលទស្សនាវីដេអូនេះបានហើយពុកម៉ែបងប្អូនដើម្បីបានទទួលនៅចំណេះដឹងពាក់ព័ន្ធនឹងការប្រើប្រាស់ solar ផ្សេងៗទៀតពុកម៉ែបងប្អូនសូមជួយចុច subscribe ចុចlike និង follow នៅលើ channel YouTube ក៏ដូចជា TikTok Facebook ខ្ញុំម្នាក់មួយផងដើម្បីបានទទួលបាននៅព័ត៌មានថ្មីៗជាបន្ថែមទៀតអញ្ចឹងខ្ញុំសូមណែនាំជូនពុកម៉ែបងប្អូនប្រសិនបើករណីពុកម៉ែបងប្អូនប្រើប្រាស់ចង់ជ្រុលថាទិញទាំង solar 550វ៉ាត់ឬ450វ៉ាត់មកហើយក៏ដោយដោយសារពុកម៉ែបងប្អូនយល់ឃើញថាវាមានតម្លៃធូរថ្លៃណាអញ្ចឹងពុកម៉ែបងប្អូនអាចជ្រើសរើស controller ប្រភេទនេះបានបាទនេះគឺជាប្រភេទ controller MPPT ដែលមានកម្លាំង100អាំពែចឹងវ៉ុលវាចូលគឺបានដល់ទៅ100វ៉ុលចឹងហើយពុកម៉ែបងប្អូនអាចសាកអគុយ12វ៉ុលបានទោះបីថាវាមិនត្រូវតាមស្តង់ដារនៃការណែនាំក៏ដោយក៏ប៉ុន្តែគឺអាចប្រើប្រាស់បានដោយសារតែវ៉ុលវាចូលបានខ្ពស់ប៉ុន្តែបើសិនជាពុកម៉ែបងប្អូនយក550វ៉ាត់450វ៉ាត់យកមកសាកអគុយ12វ៉ុលហើយពុកម៉ែបងប្អូនយក controller ទៅប្រភេទនេះទៅប្រើប្រាស់គឺពុកម៉ែបងប្អូនដាក់ទៅអត់ដើរទេគឺកាំងហើយដោយសារអីដោយសារវ៉ុលរបស់ controller នេះទទួលបាន50វ៉ុលទេអញ្ចឹង50វ៉ុលគេសម្រាប់សាកអគុយ24វ៉ុល
ហើយដោយសារតែទាំងសូឡាយើងវាចេញមក40វ៉ុលជាងហើយហើយអានេះសមត្ថភាពគ្នាទទួលបាន50វ៉ុលអញ្ចឹងហើយដាក់ទៅគាំងគឺអត់ដើរអាចនឹងខូចតែម្ដងអញ្ចឹងបងប្អូនពាក់ព័ន្ធនឹងកម្លាំងនៃ controller ដើម្បីឲ្យវាស្រួលនិយាយសាមញ្ញមួយទៀតគឺបងប្អូននេះយើងនិយាយដល់អាំពែម្ដងដំបូងយើងនិយាយពីវ៉ុលឥឡូវយើងនិយាយពីអាំពែម្ដងអញ្ចឹងផ្ទាំងសូឡាដែលមានលើទីផ្សារបច្ចុប្បន្ននេះបងប្អូនគឺអត់មានលើសពី20អាំពែទេក្នុងមួយផ្ទាំង550វ៉ាត់ក៏ដោយ450វ៉ាត់ក៏ដោយ200វ៉ាត់300វ៉ាត់ក៏ដោយគឺវាគេធ្វើមក550វ៉ាត់នេះគេយកដល់40វ៉ុលជាង450វ៉ាត់40វ៉ុលជាង300វ៉ាត់200វ៉ាត់នេះគេយកតែ22 23វ៉ុលទេក៏ប៉ុន្តែអាំពែវា10អាំពែជាងដូចគ្នាគ្រាន់តែ1 2 3អាំពែអញ្ចឹងទៅដល់ពេលនោះដល់បាន13 14អាំពែអញ្ចឹងទៅអញ្ចឹងក្នុងករណីបែបហ្នឹងពុកម៉ែបងប្អូនបាយថាំងអានេះ30អាំពែនេះ60អាំពែយកសាកអង្គុយ100អាំពែបានអត់បញ្ហាចោលទេពុកម៉ែបងប្អូនធ្វើម៉េចឲ្យតែអាំពែរបស់ controller នេះណាធំជាងអាំពែរបស់ផ្ទាំងសូឡាទៅបានហើយអញ្ចឹងបើយើងដាក់មកផ្ទាំងយើងថា15អាំពែចឹងយើងអាចយក controller 30អាំពែទៅសាក់ទៅប្រើក៏បាន60អាំពែទៅប្រើក៏បាន100អាំពែទៅប្រើក៏បានដែរគ្រាន់តែថាយើងនិយាយសាមញ្ញទៅបានកាន់តែធំកាលណាវាល្អកាន់ហ្នឹងបើបានកាន់តែធំយើងអាចដាក់ផ្ទាំងសូឡាបានច្រើនភ្លើងចូលមកបានកាន់តែលឿនតែប៉ុណ្្នឹងទេតែបើថាយើងដាក់តែមួយផ្ទាំងទេប្រើតែមួយក៏បាន30អាំពែក៏បាន20អាំពែក៏បាន60អាំពែក៏បានធ្វើម៉េចឲ្យតែធំជាងអាំពែរបស់ផ្ទាំងសូឡាហើយមួយវិញទៀតសូមណែនាំដែរពាក់ព័ន្ធនឹងcontroller ទាំងអស់នេះគឺយើងមានលំដាប់ថវិកាហើយនឹងប្រភេទដែលមានគុណភាពខ្ពស់យើងអាចធ្វើការប្រៀបធៀបគ្នាបានពុកម៉ែបងប្អូនបាទនេះគឺជាប្រភេទPWM ទេក៏ប៉ុន្តែវាប្រភេទ high quality គេហៅថាប្រភេទគុណភាពខ្ពស់បើយើងនិយាយទៅសំបីតែការវេចខ្ចប់បើយើងនិយាយទៅសំបីតែការវេចខ្ចប់ក៏ខុសគ្នាដែរអញ្ចឹងពុកម៉ែបងប្អូនអាចធ្វើការប្រៀបធៀបបាននេះគឺ30អាំពែនេះក៏30អាំពែដែរគឺដូចគ្នាប៉ុន្តែបើកលេចមើលពីការវេចខ្ចប់ហើយនឹងរូបរាងខាងក្រៅគឺខុសគ្នាឆ្ងាយពុកម៉ែបងប្អូននេះគឺផ្នែកខាងក្រោយគឺដៃកម្ដៅដៃត្រជាក់វានឹងគឺគេមានដៃត្រជាក់គេហាប់ណែនល្អសម្រាប់មួយនេះគឺដៃត្រជាក់គឺរៀបស្មើទេហើយអត់ហាប់ណែនល្អទេអញ្ចឹងតម្លៃក៏ខុសគ្នាទៅតាមនឹងដែរបាទហើយមួយទៀតនេះគឺ20អាំពែទេប្រភេទ MPPT បាទប្រភេទនេះក៏មានតម្លៃថ្លៃដែរប៉ុន្តែការប្រើប្រាស់ល្អសម្រាប់អង្គុយរបស់បងប្អូនណាប៉ុន្តែអ្វីដែលវាមានផលលំបាកសម្រាប់បងប្អូនយើងប្រើប្រាស់ហ្នឹងគឺបើសិនជាពុកម៉ែបងប្អូនមិនសូវចេះប្រើទេពុកម៉ែបងប្អូនមិនគួរបើពុកម៉ែបងប្អូនមិនសូវចេះប្រើទេពុកម៉ែបងប្អូនមិនគួរប្រើប្រាស់ទេអញ្ចឹងពុកម៉ែបងប្អូនមើល20អាំពែអានេះ30អាំពែប៉ុន្តែអានេះដៃកម្ដៅអីដូចគ្នាអញ្ចឹងក៏ហាប់ណៃនេះស្អាតដូចគ្នាអញ្ចឹងគាត់ថាអានេះធំជាងអានេះ20តែអានេះ30អានេះទៅជាងឯងប៉ុន្តែការប្រើប្រាស់ជាក់ស្ដែងគឺអានេះបើយើងនិយាយទៅវាល្អជាងប៉ុន្តែពុកម៉ែបងប្អូនបើសិនជាអត់ចេះប្រើទេមិនគួរប្រើវាទេដោយសារការប្រើប្រាស់មានភាពស្មុគស្មាញការសេរីលើនេះទាមទារនៅការស្វែងយល់ច្រើនពីកាតាឡុករបស់វាបើសិនជាពុកម៉ែបងប្អូនអត់ចេះទេពិបាកក្នុងការយកទៅប្រើប្រាស់បន្តិចអញ្ចឹងអានេះខ្ញុំគ្រាន់តែបង្ហាញជូនពុកម៉ែបងប្អូននៅការប្រើប្រាស់ជាក់ស្ដែងក៏ដូចជាការណែនាំពីខាងរោងចក្រហើយនឹងប្រភេទ controller ដែលពុកម៉ែបងប្អូនត្រូវជ្រើសរើសយកមកប្រើទេបើមានជំនាញផ្សេងអាចធ្វើការតំណែងសួរនាំលេខទូរស័ព្ទដែលដាក់នៅលើអេក្រង់បានបាទសូមអរគុណសូមជម្រាបលា